นาพิบจิตអព្រិមសិទ្ធអនជីទីមេត្រីឥឡូវនេះយើងឡើងមកជន់លើម្ដងបាទអព្រិមសិទ្ធអនជីទីមេត្រីឃើញថានៅពេលនេះយើងបានឡើងមកដល់នៅជន់លើនៅហាងកាហ្វេដដែលប៉ុន្តែជួយសុំបង្ហាញជូនអ្វីដែលប្លែកជាងមុនទៀតធំទិញខ្លួនហើយអូខេចាប់ដានបាទព្រិមសុំតាមដានឲ្យបានដិតដល់ព្រោះថាមីស្ទ័រធំនេះប៉ិនធ្វើអ្វីដែលមើលទៅមិនគួរឲ្យជឿអញ្ចឹងរងចាំទស្សនាទាំងអស់គ្នាឥឡូវនេះគាត់កំពុងយកกระดาษបាទអឺមកដាក់នឹងដៃគាត់ហើយហើយគាត់បត់ផ្កាមិនដឹងជាផ្កានេះជូនខ្ញុំឬក៏ជូននរណាគេទៀតមកផ្កាអញ្ចឹងអញ្ចឹងប្រិយមិត្តតាមគេថាក៏គាត់ធ្លាប់ចេះធ្វើដែរបើជាពិសេសទៅតាមក្លឹបពីត្រីនានាបើសិនជាមានអារាចម្រៀងណាគាត់ឡើងច្រៀងអញ្ចឹងទៅគាត់ធ្វើផ្កាអញ្ចឹងទៅហើយគាត់ជូនអញ្ចឹងទៅបាទគឺជាទីចាប់អារម្មណ៍មែនទែនឥឡូវធំគាត់បានបត់ផ្កាក្រដាស់នេះបាទអញ្ចឹងមិនវិញបាទផ្កានេះខ្លះជាផ្កាមែនទែនឬក៏យ៉ាងម៉េចបាទបាទអញ្ចឹងសូមព្រមតាមគេថាបាទតាមដានទស្សនាបានដិតដល់បាទលើចេញជាផ្កាហើយបាទខ្ញុំក៏ចេះធ្វើដែរបាទផ្កាអញ្ចឹងអញ្ចឹងបាទចេះខ្ញុំចេះឥឡូវនេះបាទមិនដឹងជាធំចង់ធ្វើយ៉ាងម៉េចទៀតទេសូមទស្សនាបានដិតដល់តោះអូខេព្រមបានបាទសូមតាមដានបាទកាមេរ៉ាចាប់បានដល់បាទបាទឥឡូវការហោះនៅក្នុងដៃអធំបានយកក្រដាស់ជូតមាត់ធម្មតាយកបង្បត់ធ្វើជាផ្ការួចហើយក៏ដាក់វាបែបនេះដាក់បែបនេះវាក៏ហោះនៅក្នុងអាកាសទៅហើយតើលោកអ្នកធ្លាប់ឃើញផ្កាហោះបែបនេះដែរឬទេរួចហើយក៏យកដេកេះមកដុតផ្កាហោះនោះរួចក៏ប្រែទៅជាផ្កាកុលាបមួយទងដ៏ស្រស់ស្អាតខ្ញុំជឿជាក់លោកអ្នកពិតជាមានចម្ងល់ចេះបាទបាទអរគុណច្រើនបាទថងឃើញថាបង្ហាញជូនមិញផ្កាវិញគឺផ្កាក្រដាស់ទេអត់មានពណ៌តែជិញពណ៌ទៀតឡើយមែនតើហើយសូមបញ្ជាក់ថាខ្ញុំមិនដែលមានស្នេហាជាមួយគាត់ទេបាទព្រោះថាគាត់ជូនផ្កានេះបាទប្រិមិត្តកុំច្រឡំថាខ្ញុំឆ្លងភេទដូចគ្នាគឺមែនទេបាទបាទប្រិមិត្តជាទីមេត្រីបាទឃើញថានៅក្នុងកម្មវិធីរបស់យើងបានជាដល់ពេលកំណត់ត្រូវជម្រាបលាប្រិមិត្តហើយឃើញថានៅក្នុងពេលនេះខ្ញុំបាទនឹងថងបានបាទធ្វើដំណើរគ្រប់ទិសទីនៅក្នុងប្រទេសកម្ពុជាយើងដើម្បីស្វែងរកអ្នកដែលចូលចិត្តបាទចង់ដឹងអំពីវេទមន្តនៅក្នុងថ្ងៃនេះបានបង្ហាញជូនរីករាយទេមិនរីករាយអត់អត់យល់សប្បាយចិត្តអត់អូសប្បាយចិត្ត Are you happy today? Very happy. Very happy. ប៉ុន្តែមានអារម្មណ៍ថាសប្បាយច្រើនព្រោះថាទោះបីជាហត់លើយ៉ាងណាក៏ដោយក៏ភាពសប្បាយរីករាយនេះផ្ដល់ជូនដល់ប្រិមត្តទាំងអស់គ្នាផងដែរហើយសូមអធិស្ឋានរកកម្មជួយនៅក្នុងកម្មវិធីរបស់យើងបាទគឺកម្ពុជាវេទមន្តកម្ពុជាវេទមន្តសូមអធិស្ឋានផងដែររកឆ្លងហើយយើងនៅវិលជួបគ្នានៅសប្ដាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលអ